บซัวจ้างไงนี่ยังมองแบบปองตำลงบารังจะมวยสโนว์ชีเนี่ยชีบะเยอะมองโอนนั่งไงให้เครื่องซ้ำตำลงบารังบะเยอะเมียนมาใส่มีกระติกนมปังอ่ำบอลปองม้วนจำนวนใบกรอบให้นางตักเป็นปอจังยังจับดำตัวเบอร์យើងដាំទឹករបស់យើងស្ងោរដំឡូងទឹករបស់យើងដាក់ល្មមបានហើយដាក់ប៉ុណ្ណឹងរួចហើយយើងគ្របវាទុកឲ្យទឹកពុះសិនចាំដាក់ដំឡូងចូលឥឡូវទឹកពុះហើយយើងដាក់ដំឡូងចូលต่อมาយើងក្របរហូតដំឡូងផុយអូយដំឡូងរបស់យើងផុយឯនេះអូផុយហើយអញ្ចឹងយើងចាប់ផ្ដើមដួសដំឡូងឥឡូវយើងចាប់ផ្ដើមកាន់ដំឡូងរបស់យើងឲ្យម៉ត់យើងកាន់បែបនេះមកឥឡូវយើងកាន់ដំឡូងរបស់យើងម៉ត់ហើយបន្តមកទៀតយើងដាក់ម្សៅមីចូលម្សៅមីរបស់យើងដាក់កន្លះកូនចានចង្កឹះបងប្អូនហើយយើងសបល់ចូលគ្នាឲ្យម៉ត់ហើយដោយសារតែប្រភេទដលងជួនកាលវាខុសគ្នាអញ្ចឹងបើសិនជាដាក់ម្សៅមីប៉ុណ្ណឹងហើយដូចថាมันស្អិតបងប្អូនអាចថែមទៀតបានហើយយើងដាក់អំបិលមកចុងស្លាបព្រាបាយមកយើងបានកាត់ជាមួយម្សៅមីរួចហើយអញ្ចឹងយើងដួសចេញបន្ទាប់មកទៀតយើងវាយពងមាន់ម្ដងយើងដាក់ពងមាន់ចូលតបមកយើងវាយពងមាន់ឲ្យបែកហើយយើងដាក់ម្សៅមីចូលដាក់អស់ហ្មងបន្តមកទៀតយើងហាន់ឈីសរបស់យើងជាដុំមក
ชีบ่យើងហាន់ជាដុំប៉ិនហ្នឹងមកបងប្អូនឆ្នាំងរបស់យើងក្តៅហើយអញ្ចឹងយើងចាក់ខ្លាញ់ចូលដើម្បីបំពងដំឡូងខ្ចប់ឈីឥឡូវយើងចាប់ផ្ដើមមូលឈីរបស់យើងលុញវាជាមួយចង់ទៅមកបន្តមកទៀតយើងសង្កត់ឲ្យសំប៉ែតបែបនេះហើយយើងខ្ចប់ឈីរបស់យើងលុញឲ្យសំប៉ែតបែបនេះហើយយើងដាក់ឈីចូលដាក់បែបនេះមកបងប្អូនដូចមកយើងលុញឲ្យមូលល្អបងប្អូនដើម្បីបំពងទៅអត់បែកណាយើងលុញបែបនេះហើយបងប្អូនយើងដាក់ជ្រលក់មួយទឹកពងមាន់របស់យើងជ្រលក់បែបហ្នឹងហើយតមកទៀតយើងមកដាក់ច្បាច់ជាមួយម្សៅនំប៉័ងរបស់យើងដាក់ម្សៅនំប៉័ងដាក់លេងជាប់បងប្អូនដាក់បែបនេះមកតមកដាក់ជាមួយកន្តិចនំប៉័ងដាក់រហូតដល់កន្តិចនំប៉័ងលេងជាប់បងប្អូនដំឡូងបំពងរបស់យើងស្អាតហើយបងប្អូនអូយឡើងក្រហមមែនទេនេះក្រហមទំនង